សូមគោរពនឹងជំរាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីនៅថ្ងៃនេះក្រុមការងាររបស់ PNN បានមកដល់សាកលវិទ្យាល័យជាតិគ្រប់គ្រងយើងមកដល់ទីនេះគឺដោយសារតែមជ្ឈមណ្ឌលការងារចល័តរបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមកដល់ទីនេះដើម្បីធ្វើការផ្សព្វផ្សាយអំពីឱកាសការងារក៏ដូចជាព័ត៌មានការងារផ្សេងៗដល់សិស្សនិស្សិតនៅក្នុងសាកលវិទ្យាល័យនេះផ្ទាល់តែម្ដងចលនានាងសកម្មភាពនៃការចុះមកដល់របស់មជ្ឈមណ្ឌលការងារចល័តរបស់ NEA ហ្នឹងគឺថាដើម្បីផ្ដល់នូវព័ត៌មានការងារក៏ដូចជាការប្រឹក្សាយោបល់អំពីការងារនិងអាជីពទៅដល់សិស្សនិស្សិតដែលគាត់នៅសាកលវិទ្យាល័យថ្ងៃនេះគឺថាបើតាមព័ត៌មានគឺថាចុះទៅសាកលវិទ្យាល័យចំនួន5កន្លងមកមិនមែនតាក់ទងនឹងរាជធានីភ្នំពេញនេះយើងចុះស្ទើរតែគ្រប់គ្រឹះស្ថានឧត្តមសិក្សានៅក្នុងរាជធានីភ្នំពេញហើយជាប្រចាំនេះហើយដូចថាយើងចោះជាប្រចាំហើយកន្លងមកយើងចោះអញ្ចឹងជាម្ដងការងារចល័តនេះយើងចោះផ្សព្វផ្សាយពីព័ត៌មានឱកាសការងារជូនដល់សិស្សនិស្សិតឬក៏ប្រជាជនទូទៅនេះតាមឧត្តមសិក្សាចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍តែម្ដងសូមសំណូមពរដល់សិស្សនិស្សិតឬក៏ប្រជាពលរដ្ឋយើងដែលមានបំណងចង់រកការងារធ្វើឬក៏ចង់ផ្លាស់ប្ដូរឱកាសការងារគាត់អាចទៅអ្នកតំណងតាមរយៈក្រុមការងារមជ្ឈមណ្ឌលការងារចល័តនៃ NEA នៃក្រសួងការងារផ្ទាល់បានហើយការចូលរួមជួយនេះក៏មានគិតលុយដែរបាទហើយមានថាយើងអាចមកជួបផ្ទាល់តាមសាលាមួយមួយដែលគោលដៅមជ្ឈមណ្ឌលការងារចល័តយើងចោះក៏បានឬក៏យើងចោះទៅជួបជាមួយនឹងមជ្ឈមណ្ឌលតាមដារាជធានីខេត្តដែលយើងមានសប្តាហ៍នេះយើងមាន14រាជធានីខេត្តហើយភ្នំពេញយើងស្ថិតនៅក្នុងបរិវេណក្រសួងការងារផ្ទាល់តែម្ដងបាទយើងក៏បានជួបសម្ភាសជាមួយនឹងនិស្សិតដែលគាត់ចាប់អារម្មណ៍ជាមួយនឹងមជ្ឈមណ្ឌលការងារចល័តនេះផងដែរយើងចង់ដឹងថាតើសិស្សនិស្សិតនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងនេះគាត់មានការយល់ឃើញបែបណាដែរនៅពេលដែលមានមជ្ឈមណ្ឌលការងារចល័តមកដល់សាកលវិទ្យាល័យរបស់គាត់ដោយផ្ទាល់បែបនេះចា៎យល់ទៅខ្ញុំគិតថាងាយស្រួលសម្រាប់និស្សិតក្នុងការយើងមិនបាច់ទៅរកដើររកការងារដោយខ្លួនឯងមានថាសាលាគាត់ជួយរកឲ្យចឹងទៅងាយស្រួលសម្រាប់យើងណាស់អញ្ចឹងបងខ្ញុំសូមសំណូមពរឲ្យមាននៅគ្រប់ទីកន្លែងដូចថាដើរទៅតាមសាលាផ្សេងផ្សេងដើម្បីស្រួលសម្រាប់និស្សិតគាត់ងាយស្រួលរកការងារអញ្ចឹងណាបងរៀនផងធ្វើការងារផងល្អព្រោះថាយើងមានបទពិសោធន៍ក្នុងការងារផងយើងជួយកាត់ថយថវិកាអ្នកផ្ទះហ្នឹងមានប្រយោជន៍បងសម្រាប់និស្សិតដែលចង់រកការងារធ្វើដើម្បីផ្គត់ផ្គង់យកលុយផ្គត់ផ្គង់ការសិក្សាអញ្ចឹងងាយស្រួលចង់បានប្រាក់ចំណូលបន្ថែមដើម្បីសិក្សាអញ្ចឹងហ៎បងខ្ញុំគិតថាគាត់គួរតែរកការងារ part time ធ្វើដើម្បីទទួលបានប័ណ្ណពិសោធន៍បណ្ដាដល់ពេលដែលយើងរៀនចប់យើងមានប័ណ្ណពិសោធន៍ការងារស្រាប់អញ្ចឹងហ៎បងมันត្រឹមតែថ្ងៃនេះទេលោកអ្នកនាងគឺថាតាម schedule តាមកាលវិភាគហ្នឹងគឺថាចាប់ពីថ្ងៃទី22រហូតដល់ថ្ងៃទី30គឺមជ្ឈមណ្ឌលការងារចល័តរបស់ទីភ្នាក់ងារជាតិមុខរបរនៃការងារហ្នឹងនឹងចុះទៅតាមសាកលវិទ្យាល័យដតៃទៀតនៅក្នុងរាជធានីភ្នំពេញដោយបងប្អូននិស្សិតគឺថាអាចស្វែងរកព័ត៌មានការងារផ្សេងផ្សេងនៅពេលដែលឃើញរថយន្តរបស់មជ្ឈមណ្ឌលការងារចល័តនេះទៅដល់ពេលនេះខ្ញុំហំផានិត PNN រាយការណ៍ពីសាកលវិទ្យាល័យជាតិគ្រប់គ្រងរាជធានីភ្នំពេញ